វិបត្តិជាអាចកើតមានមែនហើយឥឡូវចេញរូបរាងមកហើយនេះគឺជាធំបាស់អស្ចារបស់JBL ដែលអ្នកស្រឡាញ់ធំបាស់ជាច្រើនកំពុងរងចាំស្ទើរគ្រប់ចំណុចអស្ចារបស់វាធ្វើឲ្យយើងឆ្ងល់តើវាអាចទៅរួចយ៉ាងដូចម្តេចJBL EON 1 MK2 យើងអាចហៅកាត់ថា MK2 បានចំណុចអស្ចារដំបូងរបស់MK2 គឺមួយកំណត់នេះ ស្អីគ្រាន់តែដងប៉ុណ្ណឹងក៏អស្ចារដែរវាផ្លាយសម្រាប់យើងទាំងអស់គ្នាបើមិននិយាយទេគឺនៅតែគិតដូចធុងបាសបង្គោលរបស់ផ្សេងទៀតដដែលព្រោះនេះមិនមែនត្រឹមតែដងបន្តើតសម្លេងនោះទេតែដងនេះបង្កប់នៅកម្លាំងថ្មដ៏ខ្លាំងដើម្បីដំណើរការធុងបាសនេះទាំងមូលតែនេះដូចជាមិនអស្ចារអីទេចំណុចអស្ចារពិតប្រាកដគឺថាវាស្រាលមិនគួរឲ្យជឿ វាអាចឲ្យធុងបាសមួយនេះជិះសម្លេងខ្លាំងមហិមាជិត1500វ៉ាត់នេះហើយគឺជាកម្លាំងវ៉ាត់លើធុងបាសប្រើថ្មប្រភេទថ្មីរបស់JBL ហើយនេះគឺជាចំណុចដែលយើងទន្ទឹងរង់ចាំជាយូរប្រើថ្មហើយខ្លាំងតទៅពីរឿងថ្មដែលបានបំបែកឯកតាកម្មដោយយកគ្រាប់ថ្មពីក្នុងធុងមកដាក់ដងខាងក្រៅនេះវាបានធ្វើឲ្យ MK2 ត្រជាក់មិនក្តៅនៅពេលដែលប្រើប្រាស់ទោះចាប់ផ្ដើមតាំងពីដំបូង រហូតដល់អស់ថ្មក៏ដោយគឺវានៅតែមិនក្តៅនិយាយភាសាយើងគឺថាវាត្រជាក់ស្រាប់ត្រង់ចំណុចនេះខ្ញុំគិតថាធ្វើឲ្យអ្នកដែលជ្រើសរើសយក MK2 ពិតជាស្ងប់ចិត្តខ្លាំងណាស់មិនព្រួយខ្លាចក្តៅហើយរលត់នោះទេដែលនេះគឺជាចំណុចអស់ចាមួយទៀតតើថ្មវាកាន់បានប៉ុន្មានម៉ោងទៅបើបើកប្រហែលជា 40% វាអាចលោតដល់ទៅ6ម៉ោងតែបើយើងបើកមួយអស់ដៃគឺមួយកັບវាអាចលើស3ម៉ោងព្រោះបើបើកខ្លាំង ស៊ីថ្មក៏ខ្លាំងដែរតែខ្ញុំនិយាយដោយស្មោះថារយៈពេលកាន់ថ្មប៉ុណ្ណេះគឺវាអូខេហើយសម្រាប់ធុងបាសដែលមានសម្លេងខ្លាំងបែបនេះនោះនិយាយអំពីបញ្ចៃវិជាសម្លេងវិញ MK2 ជាប្រភេទធុងបាសPA បើនិយាយសាមញ្ញគឺសម្លេងរបស់វាដើរបានឆ្ងាយហើយទៅទាំងដល់ទៅទាំងដល់គឺមានន័យថាបើយើងឈរស្ដាប់ចិត្តឮយ៉ាងម៉េចនោះពេលដែលទៅស្ដាប់ឆ្ងាយទាំងសម្លេងបុកបាស សម្លេងស្រួយស្រាលមនុស្សច្រៀងនៅតែរក្សាសម្លេងបានច្បាស់ដដែលពោលគឺថាស្ដាប់ចិត្តដូចតែស្ដាប់ឆ្ងាយហើយសម្លេងអាចយកជាការបានរហូតទៅដល់ 120 ម៉ែត្រជាងឯណោះគឺត្រង់នេះហើយដែលអ្នកទាំងអស់គ្នាឈប់ឆ្ងល់ទៅទៀតថាហេតុអីបានជា JBL ដាក់ដងបន្តើតខ្ពស់ម្ល៉េះនោះ MK2 ទំនើបណាស់មានអេកូដ៏អស្ចារ្យនៅខាងក្នុងស្រាប់ដូចតែ PRX1 ដែរដោតតែក្បាលមីក្រូទៅគឺច្រៀងឬនិយាយបានហើយតែក្បាលមីក្រូដ៏ស័ក្តិសមជាមួយវាជាងគេនោះគឺ AKG និងស៊ូតើវារើសក្បាលមីក្រូឬខ្ញុំអត់បាននិយាយថារើសក្បាលមីក្រូនោះទេតែខ្ញុំប្រើពាក្យថាស័ក្តិសមជាងគេអាចកំបាំងហ្នឹងគឺថា MK2 មានសម្លេងពីរោះ ស្រទន់ផ្អែមណាស់លោកអើយស្ដាប់មិនចេះទ្រលាន់ច្រៀងចូលជាតិជាមួយនឹងក្បាលមីក្រូដែលច្បាស់ហើយស្រទន់នឹងណាស់ខុសពីឈុត Karaoke ចល័តផ្សេងទៀតដាច់ខ្ញុំសូមឲ្យបន្ទុកថានេះគឺជាលក្ខណៈពិសេសរបស់ MK2 តែមួយគត់កលៈទេសៈនៃការប្រើប្រាស់របស់វាគឺបានច្រើនបែបត្រង់នេះខ្ញុំសូមមិននិយាយ ឲ្យអ្នកទាំងអស់គ្នាសម្រេចចិត្តប្រើវាទៅតាមភាពជាក់ស្ដែងទៅចុះតែអ្វីដែលខ្ញុំនៅតែចង់បញ្ជាក់ទៅលើធុងបាសដែលមានបង្គោលឈរនេះគឺថាវាមិនទឹះទេងច្រងេងច្រងានោះទេពេលដែលចល័តតាណាមកនៃគឺអាចដកហើយដោតជាពិសេស MK2 អាចចាក់សោគ្រីបទុកលើកំណាត់ទាំងបីនេះបានទៀតផងមិនឲ្យរបូតធ្លាក់ទេហើយពេលលើកឡើងគឺយើងមានអារម្មណ៍ថា វាមិនធ្ងន់អីណាស់ណាទេបើយើងលើកយូរខ្ញុំសូមនិយាយលេងថាគ្រាន់តែឃើញរូបរាងរបស់វាហើយនឹងរំពឹងថាបន្តិចទៀតចាក់វាស្ដាប់ក៏វាមានកម្លាំងក្នុងការលើកលីបន្តបានទៅហើយនេះជាចំណុចអាចកំបាំងរបស់ MK2 ទីដឹងអ្វីដែលខ្ញុំចង់និយាយចុងក្រោយគេគឺទិញមួយដូចបានពីរអញ្ចឹងគឺពេលដែលប្រើគឺថាអាចដោតដងថ្មឬក៏ដកចេញវាក៏បានដែរនៅពេលដែលដោតដងថ្មវាគឺជាធុងបាសប្រភេទប្រើថ្ម ប៉ុន្តែបើសិនជាចង់ប្រើដូចតែធុងបាសដទៃទៀតដែលមិនមានថ្មអាចដកដងថ្មចេញដាក់ដងនៅអត់ថ្មក៏វាលឺដែរប៉ុន្តែក៏បារម្ភអំពីថ្មអីព្រោះថាចរន្តភ្លើងរបស់ MK2 ក៏ដូចជាធុងបាសធំៗរបស់ JBL ដទៃទៀតប្រូក្រាមរបស់វាគឺរៀបចំឆ្លាស់ឲ្យយើងរួចជាស្រេចទៅហើយពិសេសពេលដែលដោតប្រើភ្លើងផ្ទាល់យើងនឹងបានរសជាតិសម្លេងមកបែបទៀតដល់ប្រើទៅដឹងហើយអស់ប៉ុណ្ណឹងខ្ញុំមិនចង់ឲ្យអ្នកទាំងអស់គ្នាមើលវាច្រើនយកយូរសុបិនច្រើន MK2 មានតម្លៃសូមស្វែងរកទិញនៅហាង Nano Sound ទូទាំងប្រទេស
ách chạy tôn mọc tình vía vì JBL xô rùm tôn mọc xa hình lý xôn cài sập rầm bay, rầm pi rô hoặc sập rầm pi, buôn rối xài sập rầm bay, xôn đập rầm pi, rầm pi rô hoặc sập rầm pi, buôn rối xài sập rầm pi. Nhưng trong miền sài gòn cam bong rụm luộc cho mùi thần kỳ éon, nắng miếng nhai chun tụt tiếng protein phong đại. MK2 chỉ thung ba ở trà, robot JBL.